បាទតែឃើញប្រហុកអង្កាកៀកជាមួយនឹងជ្រញបងប្អូនអ្នកនាងនេះវិញក៏ខ្ញុំមកធ្វើជាមួយនឹងนมដុតបៀកជាមួយនឹងកំពប់ឆ្នាំ បៀបជាមួយនឹងកំរប់ឆ្នាំហ ائد ពេលដែលបើកមកគូឆ្ងួយខ្លាំងមែនតើងបងប្អូនអ្នកនេះក្លិននឹងគឺឆ្ងួយខ្លាំងហើយពណ៌បងប្អូនអ្នកនេះអញមើលចាក់ដាងយកបានពណ៌ឡើងកំហោមស្អាតហើយត្រូវជាមួយនឹងល្ងោអញ្ចឹងញ៉ាំបានផ្ដៅក្ដៅគឺថាសួយឆ្ងាញ់ហើយក្លិនឆ្ងួយទៀតបងប្អូនអ្នកនេះហើយវិធីធ្វើនឹងគឺផ្សំនេះវិញគឺអត់មានអីសាមញ៉ាំច្រើនទេមុនដបងនេះគឺខ្ញុំចាប់ដាំលាយជាមួយនឹងម្សៅជាគួម្សៅគឺខ្ញុំប្រប្រើជាប្រភេទម្សៅមីបងប្អូនអ្នកនេះចំនួន1កូនច តើខ្ញុំដាក់ក لاص ចានហើយខ្ញុំមិនដាក់មេននំប៉័ងមាលភីកាហ្វេចូលហើយស្ករសខ្ញុំប្រើ필ភីកាហ្វេ តោះមកខ្ញុំក្លោកគ្រឿងផ្សំទាំងអស់នឹងចូលគ្នាបន្តិចតោះចំពោះគ្រឿងផ្សំនេះវិញបងប្អូននរគ្នាអត់ចាំបាយថាក្លោកតោះតែវារលាយសពហ្មងឯងអត់ចាំបាយទេតោះខុនតើបងប្អូននរគ្នាក្លោកក្លោកវាឲ្យតើវាបានលាយបន្តិចតើគឺបានហើយហើយចំពោះតักកញ្ញប្រើទឹកតិចបងប្អូននរគ្នាបើមិនដូច្នេះទេបងប្អូននរគ្នាប្រើមេនំប៉័ងពួកអីមេនំប៉័ងមានពីរប្រភេទមានមួយលាយជាមួយនឹងទឹកដៅមួយទៀតលាយជាមួយនឹងតักត្រជាធម្មតាសម្រាប់ខ្ញុំគឺប្រើមេនំប៉័ងដែលលាយជាមួយនឹងតัก ក៏តោះតែម្សិលហ្នឹងវាស្អិតវាខំចូលគ្នាបានល្អប៉ុណ្ណេះម្សិលរបស់ខ្ញុំបានលាជាមួយនឹងទឹកមេដំប៉ាំងនេះគឺវានៅស្ទើរទឹកម៉ន្តិចបងប្អូនអ្នកគ្នាអញ្ចឹងក៏ខ្ញុំបានថែជាមួយនឹងទឹកសុទ្ធធម្មតាហ្នឹងទឹកតិចធម្មតាហ្នឹងចាក់ចូលម៉ន្តិចទៀត ហើយខ្ញុំចាក់ទឹកម្ដងតិចម្ដងតិចបែបនេះរហូតតរតែម្សៅនឹងវាបានស្្អិតជោកនេះបានពេញនេះបងប្អូនអ្នកគ្នាគឺប៉ុណ្្នឹងគឺខ្ញុំចាប់ដាក់ថែមជាមួយនឹងព្រេងឆាចំពោះព្រេងឆានេះវិញបើមិនចឹងបងប្អូនអ្នកគ្នាមានបឺអាចប្រើបឺជំនួសក៏បានដែរដោយសារតើខ្ញុំអត់មានបឺទេអញ្ចឹងគឺខ្ញុំប្រើព្រេងឆាជំនួសឲ្យខ្ញុំបានដាក់ចំនួនមកវិញ ញោមបតោការច្រវាច់ម្ដងតិចមកច្រវាច់លហលតតតែម្សៅហើយនឹងព្រេងឆាននឹងវិចូលគ្នាបានល្អបងប្អូនអ្នកនេះគឺសាច់មើលទៅល្អមែនតហ្មងវិលឡើងជាប់ដៃហើយទៅញោមយកមកផ្អាប់ចំពោះការផ្អាប់នេះវិញគឺញោមផ្អាប់រយៈពេល1ម៉ោងកន្លះបើសិនជាបងប្អូនអ្នកនេះអត់ស្អាតមានពេលឆរទេផ្អាប់រយៈពេលត្រឹម1ម៉ោងក៏បានដែរ ក្រោយខ្ញុំបានទុកម្សៅនឹងរយៈពេល1ម៉ោងកន្លះហើយបងប្អូនអ្នកនាងគឺខ្ញុំបានកម្រប់ឆ្នាំម្ដងទៀតមកគឺមកសើឡើងបានល្អមែនតើហើយខ្ញុំបានលាបព្រៀងឆាតិចនៅលើដីដែរដើម្បីពេលដែលខ្ញុំច្របាច់ម្សៅនឹងម្ដងទៀតតើគំអោយវាស្្អិតជាប់ដៃនឹងខាងពេកហើយខ្ញុំបន្តការច្របាច់ម្សៅនឹងរហូតតតែម្សៅនឹងជោគនេះបានល្អទៅខ្ញុំរៀបចំយកមកដាក់លើក្តារបែបនេះហើយចំពោះនំនេះបងប្អូនអ្នកនាងមុនដំបូងនឹងគឺខ្ញុំមានកម្រងថាធ្វើតែមួយទេប៉ុន្តែដោយសារតែម្សៅនឹងច្រើនជាង ហើយបន្តមកគឺខ្ញុំចាប់ដាក់សកតសកតម្សៅនឹងបែបនេះមកដើម្បីឲ្យវារៀងកប៉ែតមកល្មមហើយខ្ញុំយកទឹកធម្មតាបងប្អូនអើយទឹកតិចធម្មតានឹងយើងបៀតបៀតនៅលើម្សៅនឹងមកដើម្បីយកទៅដាក់នៅលើកំរប់ឆ្នាំងហ្នឹងវាជាប់បានល្អ ហើយខ្ញុំបៀកបៀឲ្យសបស្អាតម្សៅតែម្ខាងឯងបងប្អូនអ្នកនេះគឺបៀកតែម្ខាងហ្នឹងទេហើយមួយទៀតបងប្អូនអ្នកនេះមុននឹងដាក់ម្សៅហ្នឹងនៅលើគម្របឆ្នាំងបងប្អូនអ្នកនេះត្រូវគំដៅគម្របឆ្នាំងហ្នឹងឲ្យក្តៅសិនហើយចាំដាក់ម្សៅហ្នឹងចូលអញ្ចឹងឯងវាគម្របឆ្នាំងវានៅរជាដាក់ដាក់ម្សៅហ្នឹងទៅវាអត់ជាប់ល្អឯងហើយខ្ញុំចាប់ដងរៀបចំម្សៅនៅលើគម្របឆ្នាំងហ្នឹងមកខ្ញុំយកសមមកចុចចុចបែបនេះដើម្បីពេលដែរដាក់ចំអិនវាទៅវាឆ្អិនស បានចាច់ចាច់ឲ្យមានច្រឡោះចឹងហើយគឺខ្ញុំយកពងមួនក្រហមបងប្អូនអត់នេះខ្ញុំខ្ញុំយកទៅផ្នែកក្រហមទៅយកមកលៀបលៀបនៅលើម្សៅនឹងដើម្បីពេតឲ្យឆ្អិនទៅញ៉ាំគឺឆ្ងាញ់ដល់មែនតើហ្មងបងប្អូនអត់នេះឡើងឈ្ងុយជាមួយនឹងពងមួននឹងហ្មងណាហើយបន្តមកទៀតក្រោយពីខ្ញុំបានលៀបហើយខ្ញុំបានរួចជាមួយនឹងល្ងោសចំពោះល្ងោសបងប្អូនអត់នេះអាចប្រើជាប្រភេទល្ងោសដូចខ្ញុំចឹងក៏បានឬក៏ល្ងោខ្មៅក៏បានដែរឬក៏ប្រើលៀកគ្នាក៏បានដែរបងប្អូនអត់នេះគឺរ ហើយបន្តមកទៀតនេះគឺខ្ញុំរៀបចំឲ្យរួចរាល់ហើយខ្ញុំចាប់ដាំយកមកដាក់ដុតឲ្យបងប្អូនអ្នកនាងមុនដំបូងគឺខ្ញុំដុតរយៈពេល5នាទីហើយខ្ញុំបើកខ្ញុំបើកគ្រប់ឆ្នាំនឹងមើលម្ដងថាវាឡើងកំហំបណ្ណាឲ្យចឹង ខ្ញុំបានបាត់កំរពោះទៅវិញបងប្អូនអ្នកនេះគឺខ្ញុំទុករយៈពេល15នាទីទៀតដើម្បីឲ្យนมនឹងវាឆ្អិនបានល្អហើយចំពោះការប្រើភ្លើងនៅការដុតនេះវិញបងប្អូនអ្នកនេះប្រើភ្លើងល្មមល្មមទៅបានហើយកុំប្រើខ្លាំងពេកពួកអីប្រើខ្លាំងទៅវាចំហាយក្តៅនឹងខ្លាំងវាអាចនឹងឆាប់ខ្លោចนมបងប្អូនអ្នកនេះអញ្ចឹងគឺប្រើភ្លើងល្មមល្មមទៅហើយរយៈពេលក្នុងការដុតនេះគឺខ្ញុំដុតប្រហែលជា20នាទីបងប្អូនអ្នកនេះគឺឆ្អិនបានល្អខ្ញុំប្រើភ្លើងវាល្មមវាមិនខ្លាំងពេកអញ្ចឹងគឺរយៈពេល នៅការដបនឹងវារៀងយូរដែរបើមិនជាបងប្អូនអ្នកគ្នាប្រើគ្រឿងខ្លាំងវាឆាប់ស្អិនបន្តែគាត់ថាយើងទតតែអស្ចាសបើកមើលបើមិនជាបងប្អូនអ្នកគ្នាអត់សូវបានបើកមើលទេភ្លិចខ្លួនអីហ្នឹងគឺក្លោចទេហើយនេះបងប្អូនអ្នកគ្នាគឺបានស្អិនល្អហើយខ្ញុំចាប់ដើមរៀបចំយកนมមួយនឹងមកកួសវាចិញហើយរៀងស្្អិតជាប់ឆ្នាំទឹកផ្នែកខាងក្រោយបងប្អូនអ្នកគ្នាមើលទៅអត់សូវស្អាតទេបន្តែខាងមុខ អោអាមកគឺស្អាតឡាក់មែនតើមកពាន់នេះគឺគូឲ្យចង់ញ៉ាំហ្មងបងប្អូនអ្នកគ្នាកាត់បដាគឺលឺសលេងសួយនឹងគឺថាលេបទឹកមាត់បដាបដាហើយហើយបងប្អូនអ្នកគ្នាអាចមើលចាក់ស្ដែងចឹងបានគឺស្អាតមែនតើហើយញ៉ាំអាຫມាត់ដបងបងប្អូនអ្នកគ្នាឈ្ងុយជាមួយនឹងល្ងោខ្លាំងណាឈ្ងុយជាមួយនឹងល្ងោហើយនមួយនឹងពងមួនហ្នឹងគឺរੂចចិត្តហ្នឹងចូលចិត្តញៀហ្មងហើយសាច់នំគឺហៀងផ្អែមតិចតិចបងប្អូនអ្នកគ្នារត់ញ៉ាំនំប៉ាំងផ្នែក night snow បងប្អូននាក់ញ៉ាំដកស្ نو ខាងក្នុងគឺរੂចជិះវិញរៀងផ្អែមលោមលោមចំពោះนมនេះគឺដូចគ្នាចឹងបងប្អូននាក់ញ៉ាំទៅគឺストនហើយវាបាយផ្អែមលោមលោមហើយសាច់វាខាងក្រៅគឺស្រួយឆ្ងាញ់មែនតើហើយนมទី2នេះបងប្អូននាក់គឺញោកដាក់ដឹកចើវិញរៀងភ្លេចខ្លួនដែរបែចឹងបើកមកសម្ងាងឲ្យដាក់បាយストនកុំឲ្យខ្លោចតិច